កីឡាករគុនខ្មែរសែនច័ន្ទរទ្ធីគុនហៅធីអាហ្គោកំពុងលុបសាក់ពាកមួយថៃចេញពីខ្នងរបស់គាត់ហើយកីឡាករគុនខ្មែរសែនច័ន្ទរទ្ធីគុនឬធីអាហ្គោកំពុងតែលុបស្នាមសាក់ពាកថាមួយថៃចេញពីខ្នងរបស់គាត់នៅប្រទេសម៉ាឡេស៊ីបន្ទាប់ពីប្រកួតដណ្ដើមខ្សែក្រវាត់ចាញ់គូប្រជែងមកពីប្រទេសថៃកីឡាករដេនកៅស៊ិនតាំងមិនអស់ចិត្ត នេះបយើងតាមការបញ្ជាក់ឲ្យដឹងពីទំព័រ Facebook Page គុនខ្មែរជើងឯកពិភពលោកនៅព្រឹកថ្ងៃទី7ខែឧសភា2023នេះបានបញ្ជាក់ឲ្យដឹងថាបងស៊ិនច័ន្ទរទ្ធិគុណកំពុងតែសាក់ខ្នងរបស់គាត់ទៅតាមរាជនប័ត្រផ្លូវខ្មែរឲ្យបងប្អូនបងច័ន្ទរទ្ធិគុណលះបងសម្រាប់ប្រទេសកម្ពុជាច្រើនណាស់ទំព័រដដែលក៏បានបញ្ជាក់ឲ្យដឹងបន្ថែមពីការប្រកួតចាញ់កីឡាកររបស់ថៃផងដែរថាមកនេះ សែនច័ន្ទរិទ្ធីកុនកំពុងយំជាមួយភ្នាក់ងាររបស់គាត់បងប្អូនគាត់កំពុងឈឺចិត្តណាស់នៅសប្តាហ៍នេះគាត់នឹងលុបឬកែស័កខ្នងខាងក្រោយរបស់គាត់ផងដែរគេហៅគាត់ទៅប្រមាថនៅលើសង្វៀនបន្ថែមទៀតក្រោយពេលគាត់ចុះពីសង្វៀនទៅហើយបងប្អូនគេប្រមាថមើលងាយគាត់ណាស់តើបងប្អូនមានពេលអ្វីលើកទឹកចិត្តគាត់ដែរឬទេចាយើងឃើញទឹកមុខរបស់ Tiago អាណិតខ្លាំងមែនទែនតំណាងគុណខ្មែរទៅប្រកួតនៅម៉ាឡេស៊ីហើយទទួលបានលទ្ធផលចាញ់ទាំងដែល Tiago ដេញវាយប៉ិញរិញតែម្ដងទាំង5ទឹកដោយកីឡាករថៃចេះតែថយថយរហូតយ៉ាងណាមិញគាត់មិនទទួលបានខ្សែក្រវាត់ហើយគាត់ពិតជាអន់ចិត្តខ្លាំងមែនទែនហើយពេលនេះគាត់សម្រេចលុបស្នាមសាក់ពាក្យថាមួយថៃចាញ់ហើយបងប្អូនចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតុងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណ ស้มគោរពលា